សួស្តីក្នុងការឈានចូលមកដល់ channel គុណសុធិរតន៍ដែលជា channel មួយបង្រៀនបងប្អូនតាក់ទងជាមួយនឹងភាសាអង់គ្លេសថ្ងៃនេះខ្ញុំនឹងបង្រៀនភាសាអង់គ្លេសសម្រាប់អ្នកដែលមិនទាន់ចេះប្រកបភាគទី9តោះឥឡូវយើងចូលទៅសិក្សាទាំងអស់គ្នាអូខេឥឡូវនេះយើងនាំគ្នាមើលអក្សរ U U យើង U វាអាចស្មើនឹងសំឡេង2នៅក្នុងភាសាខ្មែរយើងគឺវាអាចស្មើនឹងស្រៈអាហើយនឹងអាចស្មើនឹងស្រៈអ៊ូអញ្ចឹងនៅពេលនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងយូដែលស្មើនឹងស្រៈអាអញ្ចឹងយើងមើលពាក្យនេះយើងអានថាខាត់ខាត់យើងប្រែមកថាកាត់ហើយបានជាយើងអានពាក្យនឹងថាខាត់អញ្ចឹងយើងត្រូវដឹងថាអក្សរ C នេះគឺវាស្មើនឹងខយូនេះគឺស្មើនឹងស្រៈអាធីនេះគឺស្មើតអញ្ចឹងវាទៅជាខស្រៈអានឹងតគឺយើងអានថាខាត់យើងប្រែថាកាត់ចំណែកពាក្យនេះវិញគឺយើងអានថាហាត់ហាត់យើងប្រែថាខ្ទមអញ្ចឹងដោយសារតែអានថាហាត់ដោយសារតែ h នេះគឺស្មើនឹងអក្សរហ u គឺស្មើនឹងស្រៈអា t គឺស្មើនឹងតអញ្ចឹងទៅជាហាត់ហាត់យើងប្រែថាខ្ទមចំណែកពាក្យខាងក្រោមនេះគឺយើងអានថាសັດសັດយើងប្រែថាបាត់អញ្ចឹងយើងត្រូវដឹងថា sh កាលណាវានៅក្បែរគ្នាគឺវាត្រូវស្មើនឹងអក្សរសហើយ u នេះគឺវាស្មើនឹងស្រៈអា t នេះគឺស្មើនឹងអក្សរតអញ្ចឹងវាទៅជាសັດដែលយើងប្រែថាបិទចំណែកពាក្យនេះវិញគឺយើងអានថាសាន់សាន់យើងប្រែថាព្រះអាទិត្យហើយនេះបានជាយើងអានសាន់យើងត្រូវមើល s នេះ s គឺស្មើនឹងអក្សរសហើយ u គឺស្មើនឹងស្រៈអាអាននេះគឺស្មើនឹងអក្សរណូអញ្ចឹងសស្រៈអានឹងណូវាទៅជាសាន់ដែលយើងប្រែថាព្រះអាទិត្យតោះយើងមើលពាក្យនេះគឺយើងអានថាដាកដាកយើងប្រែមកថាទាអញ្ចឹងដល់យើងអានថាដាកដោយសារតែ d នេះគឺវាស្មើនឹងអក្សរដ u គឺស្មើនឹងស្រៈអាហើយនឹង c k នេះគឺស្មើនឹងកអញ្ចឹងដស្រៈអានឹងកវាទៅជាដាកដាកយើងប្រែថាទាតើលើបន្តទៀតគឺឥឡូវនេះខ្ញុំនឹងបង្ហាញអក្សរ u វាដើរតួជាស្រៈអ៊ុវិញអញ្ចឹងដូចជាពាក្យនេះយើងអានថាភូលភូលយើងប្រែថារុញអញ្ចឹងយើងមើលយើងអានថាភូលបានដោយសារតែ p នេះគឺស្មើអក្សរ ph ហើយ u នេះគឺស្មើស្រៈអ៊ុ l នេះទៅជា l អញ្ចឹង ph ស្រៈអ៊ុនិង l វាទៅជាភូលយើងប្រែថារុញចំណែកពាក្យនេះវិញគឺយើងអានថាភូលភូលយើងប្រែថាពេញអញ្ចឹង full យើងប្រែថាពេញអញ្ចឹងដោយសារតែ f វាស្មើនឹង h ជាង v u នេះគឺស្មើស្រៈ u l នេះទៅជា l អញ្ចឹងយើងអានថា full full យើងប្រែថាពេញចំណែកពាក្យនេះវិញគឺយើងអានថាផុតផុតយើងប្រែមកថាដាក់អញ្ចឹងដោយសារតែ p នេះគឺស្មើអក្សរ ph u គឺស្មើនឹងស្រៈ u ហើយ t នេះគឺតអញ្ចឹងទៅជាផុតដែលយើងប្រែថាដាក់តោះឥឡូវយើងមើលបន្តទៀតអូខេនៅក្នុងកម្មន័យយើងឃើញមាន u ហើយនឹង e នៅក្បែរគ្នាណាកាលណា u ហើយ e នៅក្បែរគ្នាអញ្ចឹងគឺយើងត្រូវអានស្មើនឹងសអ៊ូដូចជាពាក្យ blue ឃើញទេ blue យើងប្រែថាពណ៌ខៀវហើយនេះបានជាយើងអាន blue ដោយសារតែ b នេះគឺស្មើប l នេះគឺ l អញ្ចឹងកាលណាភ្ជញ្ជនៈ2នៅក្បែរគ្នាភ្ជញ្ជនៈទី2គឺត្រូវជាជើងរបស់ភ្ជញ្ជនៈទី1អញ្ចឹងអានេះបអានេះជើង l ណាហើយ u u e នេះគឺស្មើនឹង s u ទៅជា blue blue យើងប្រែថាពណ៌ខៀវ
ចំណែកពាក្យនេះវិញគឺយើងអានថា true true យើងប្រែថាត្រឹមត្រូវណា true ត្រឹមត្រូវអញ្ចឹងយើងអាន true ដោយសារតែ t គឺស្មើនឹងអក្សរធ or នេះគឺស្មើនឹង ro អញ្ចឹងកាលណាបញ្ជូនជាអ្នក2នៅជាប់គ្នាបញ្ជូនជាអ្នកទី2ខ្លាយជាជើងអញ្ចឹង thor ជើង ro ហើយ ue នេះគឺស្មើសៅអ៊ូអញ្ចឹងទៅជា true true យើងប្រែថាត្រឹមត្រូវយេតោះឥឡូវចំណើចំណាយឲ្យពាក្យនេះវិញគឺយើងអានថា clue clue យើងប្រែថាតម្រុយអញ្ចឹងដោយសារតែ c គឺស្មើនឹងអក្សរ ខ ហើយ l នេះគឺជើងលោអញ្ចឹង ខជើងលោ clue ហើយ ue នេះទៅជាសៅទាំងទៅជា clue តោះពាក្យនេះវិញយើងអានថា cool cool មានន័យថាសញ្ញាអញ្ចឹង cool យើងអាន cool បានមានន័យថាដោយសារ c នេះគឺ ខ ue នេះគឺស្រៈអូអញ្ចឹងទៅជា cool ប្រែថាសញ្ញាតើឥឡូវយើងបន្តទៀតអូខេឥឡូវយើងឃើញក្នុងករណី u ហើយនឹង r នៅក្បែរគ្នាកាលណា u ហើយនឹង r នៅក្បែរគ្នាអញ្ចឹងគឺយើងត្រូវអានស្មើនឹងស្រៈអឺណាអញ្ចឹង u r នៅក្បែរគ្នាយើងត្រូវអានស្មើស្រៈអឺឧទាហរណ៍ដូចជាពាក្យ burn ឃើញទេ burn នេះយើងប្រែថាដុតអញ្ចឹងហេតុអីបានជាយើងអាន burnទីមួយយើងត្រូវដឹងថា b យើងគឺស្មើនឹងអក្សរ b u r នេះគឺស្មើនឹងស្រៈ e ហើយ n នេះគឺស្មើ no អញ្ចឹង b ស្រៈ e និង no ទៅជា burn burn យើងប្រែថា dot តោះឥឡូវចំណាយពាក្យនេះវិញគឺយើងអានថា fur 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 នេះយើងប្រែថារោមអញ្ចឹងយើងអានថា fur ដោយសារតែ f នេះគឺស្មើនឹង h ជើងវហើយនឹង u r នេះគឺស្រៈ e អញ្ចឹងទៅជា fur fur យើងប្រែថារោមតោះបន្តទៀតគឺយើងមើលពាក្យ sir surf surf នេះយើងប្រែថារលក surf រលកអញ្ចឹងដោយសារតែ s គឺស្មើនឹងអក្សរស u r នេះគឺស្មើស្អើហើយនឹង f នេះគឺហជាងវអញ្ចឹងទៅជា surf យើងប្រែថារលកតោះចំណាយពាក្យនេះវិញគឺយើងអានថា hurt hurt យើងប្រែថាឈឺអញ្ចឹងយើងត្រូវដឹង a យើងគឺស្មើនឹងអក្សរហu r នេះគឺស្មើនឹងស្រៈ e ហើយ t នេះតអញ្ចឹងទៅជា hurt យើងប្រែថាឈឺតោះឥឡូវចំណាយពាក្យនេះវិញគឺយើងអានថា perk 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 យើងប្រែថាបញ្ចុះអញ្ចឹងយើងអានថា perk ដោយសារតែ p នេះគឺស្មើនឹងអក្សរ ph u r នេះគឺស្រៈ e ហើយនឹង g នេះគឺកអញ្ចឹងគឺយើងអានថា perk perk យើងប្រែមកថាបញ្ចុះតោះឥឡូវយើងចូលទៅដល់សំឡេង u ដែលយើងប្រើជាមួយនឹង y កាលណា u ហើយនឹង y នៅក្បែរគ្នាគឺយើងត្រូវស្មើនឹងស្រៈ i ហើយណាដូចជាពាក្យ guys guy នេះយើងប្រែថាមនុស្សឬអូខេ guy ហើយតែបានយើងអាន guy ដោយសារតែ g នេះគឺស្មើ h ជាងកហើយ u របស់យើងនេះគឺស្មើស្រៈ i អញ្ចឹងវាទៅជា guys យើងប្រែថាមនុស្សតោះដូចជាពាក្យមួយទៀតគឺ buysបាយនេះយើងប្រែថាទិញអញ្ចឹងដែលយើងដឹងថា b គឺស្មើនឹង b ហើយ uy នេះគឺស្មើស្រៈ i អញ្ចឹងទៅជា buy យើងប្រែថាទិញតើឥឡូវយើងចូលមកដល់អក្សរ y y គឺវាអាចដើរតួបានពីរវាអាចដើរតួជាព្យញ្ជនៈផងហើយវាអាចដើរតួជាស្រៈផងប៉ុន្តែពេលនេះគឺខ្ញុំនឹងលើកយក y វាដើរតួជាស្រៈមកនិយាយអញ្ចឹង y កាលណាដើរតួជាស្រៈគឺវាត្រូវមានសំឡេងវា2គឺសំឡេង i ហើយនិងសំឡេង e ត
ោះឥឡូវនេះខ្ញុំនឹងលើកយកវាយដែលដើរតួជាសំឡេងអាយមកបញ្យលអញ្ចឹងយើងមើលដូចជាពាក្យម៉ាយឃើញហើយម៉ាយមានន័យថារបស់ខ្ញុំអញ្ចឹងយើងដឹងថាអឹមនេះគឺស្មើម៉ូវាយនេះទៅជាស្រអាយអញ្ចឹងទៅជាម៉ាយចាចំណែកពាក្យនេះវិញគឺយើងអានថាសាយសាយនេះមានន័យថាខ្មាស់អៀនអញ្ចឹងយើងអានថាសាយបានដោយសារតែ SH នេះអញ្ចឹង SH នេះគឺស្មើនឹងអក្សរសហើយ Y នេះគឺស្មើស្អាយអញ្ចឹងគឺយើងអានថាសាយយើងប្រែថាខ្មាស់អៀនចំណែកពាក្យនេះវិញគឺយើងអានថា cry cry នេះយើងប្រែថាយំអញ្ចឹង cry យើងប្រែថាយំអញ្ចឹងយើងមើលដោយសារតែ C យើងគឺស្មើនឹងអក្សរខ O គឺស្មើនឹងអក្សររងហើយ Y គឺស្មើស្អាយអញ្ចឹងទៅជា cry យើងប្រែថាយំចំណែកពាក្យនេះវិញគឺយើងត្រូវអានថា fly fly នេះយើងប្រែថាហោះហើរអញ្ចឹងហេតុអីបានជាយើងអាន fly ដោយសារតែ s គឺស្មើនឹងហជើងវ l នេះទៅជា low មានន័យថាជញ្ជក់អ្នកពីរនៅជាប់គ្នាអញ្ចឹងនៅទៅជា floor ហើយនឹង y ទៅជា fly fly យើងប្រែថាហោះហើរតោះឥឡូវយើងមើលចំណែកពាក្យនេះវិញគឺយើងអានថា try try នេះយើងប្រែថាព្យាយាមណា try ព្យាយាមអញ្ចឹងដោយសារតែ t គឺស្មើនឹងអក្សរធអគឺស្មើនឹងរហើយ y នេះគឺស្អាយអញ្ចឹងទៅជា try យើងប្រែថាព្យាយាមតោះឥឡូវខ្ញុំនឹងបង្ហាញតកតងជាមួយ y ដែលវាដើរតួជាស្រអ៊ីម្ដងអញ្ចឹងដូចជាពាក្យនេះយើងអានថា beautiful but ណា but នេះមានន័យថាស្រស់ស្អាតអញ្ចឹងយើងមើលពាក្យនេះយើងអាន but កន្លែង ty នេះអញ្ចឹង y ពាក្យនេះគឺវាស្មើនឹងស្រអ៊ីណាដោយសារ but ប្រែថាស្រស់ស្អាតហើយមានពាក្យមួយទៀតគឺ pretty pretty នេះមានន័យថាស្អាតដែរអញ្ចឹងដោយសារតែយើងមើលកន្លែង ty នៅខាងចុងនេះគឺយើងអាន t ណាអញ្ចឹងមានន័យថា pretty គឺមានន័យថាស្អាតអូខេបងប្អូនទាំងអស់គ្នាសូមមេត្តាជួយចុច subscribe ទៅដល់ channel គុណសិទ្ធិរតរបស់ខ្ញុំបាទផងហើយបើសិនជាបងប្អូនមានចង់ដឹងបន្ថែមទៀតតកតងជាមួយនឹងការរៀនភាសាអង់គ្លេសបងប្អូនអាចចូលទៅកាន់ channel គុណសិទ្ធិរតទៅហើយនោះនឹងមានវីដេអូផ្សេងៗទៀតជាច្រើនសូមអរគុណ